តើប្រជាម្ចាស់ជាសេចក្តីស្រឡាញ់មានអត្ថន័យអ្វីខ្លះតាមព្រះគម្ពីរព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ក៏ប៉ុន្តែសេចក្តីស្រឡាញ់នេះគ្មានដែនកំណត់នោះឡើយព្រះជាម្ចាស់ជាប្រភពនៃសេចក្តីស្រឡាញ់ព្រះអង្គជាប្រភពនៃអ្វីអ្វីទាំងអស់ដ៏ល្អដែលមាននៅលើផែនដីនេះអ្វីអ្វីទាំងអស់ដ៏ល្អនោះឆ្លុះបញ្ចាំងអំពីភាពល្អឥតខ្ចោះរបស់ព្រះជាម្ចាស់យើងអាចយល់ថាព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ដោយមាន3ចំណុចចំណុចទី1ដោយសារមានពិភពលោកផ្ទៃមេឃនិងផែនដីយើងអាចយល់ថាព្រះជាម្ចាស់ជាព្រះមួយអង្គដែលស្រឡាញ់មនុស្សត្បិតទោះបីជាព្រះជាម្ចាស់មិនត្រូវការពិភពលោកមិនពឹងផ្អែកលើមនុស្សក៏ដោយក៏ព្រះអង្គមានព្រះហឫទ័យចែករំលែកសុភមង្គលរបស់ព្រះអង្គឲ្យមនុស្សលោកផងដែរទី2ព្រះជាម្ចាស់យាងមកជួយសង្គ្រោះមនុស្សទោះបីជាមនុស្សឃ្លាតឆ្ងាយពីព្រះអង្គក្រោយពីបានប្រព្រឹត្តអំពើបាបត្បិតព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់បានជាព្រះអង្គបានប្រគល់ព្រះបុត្រាតែមួយព្រះអង្គដើម្បីឲ្យមនុស្សមានជីវិតដ៏ពេញលក្ខណៈទី3នៅក្នុងអង្គព្រះជាម្ចាស់ព្រះអង្គជាសេចក្តីស្រឡាញ់ដោយព្រះបិតាប្រគល់ព្រះអង្គទាំងស្រុងនៅពេលដែលព្រះអង្គផ្ដល់ព្រះជន្មឲ្យព្រះបុត្រាហើយព្រះវិញ្ញាណជាសេចក្តីស្រឡាញ់រវាងព្រះបិតានិងព្រះបុត្រាចំណុចទាំង3នេះបង្ហាញថាព្រះជាម្ចាស់ជាសេចក្តីស្រឡាញ់ម្យ៉ាងទៀតព្រះជាម្ចាស់បង្កើតមនុស្សដោយព្រះហឫទ័យស្រឡាញ់ហើយព្រះអង្គត្រាស់ហៅមនុស្សឲ្យចូលរួមចំណែកនៅក្នុងព្រះជន្មផ្ទាល់របស់ព្រះអង្គមនុស្សឃ្លាតឆ្ងាយពីព្រះអង្គគេវេទនាខ្លាំងណាស់ក៏ប៉ុន្តែគេមិនអាចត្រឡប់ទៅរកព្រះអង្គវិញបានឡើយព្រះជាម្ចាស់ចាត់ព្រះបុត្រាដែលបូជាព្រះជន្មដោយសារតែព្រះអង្គស្រឡាញ់មនុស្សលោកខ្លាំងណាស់អ្នកណាដែលផ្ញើជីវិតទៅលើព្រះយេស៊ូវទៅជាមនុស្សថ្មីនិងទៅជាព្រះដំណាក់នៃព្រះវិញ្ញាណព្រះវិញ្ញាណបញ្ចូលមនុស្សក្នុងសេចក្តីស្រឡាញ់របស់ព្រះបិតានិងព្រះបុត្រាអស្ចារ្យមែនព្រះជាម្ចាស់ពិតជាសេចក្តីស្រឡាញ់យ៉ាងពិតប្រាកដ